អង្គុយចុះអង្គជំនួយជំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសំណាក់ការហើយផ្ដល់វិធានការជូនទៅដំណាងសាប្រញ្ញាដើម្បីមានឱកាសបន្តការតាំងសំណួរនេះដល់ចំពោះសាក់សីThank you, Mr. President. I want to now talk about some events in Tria Village, Mr. Witness. Were you aware of an incident in Tria Village in which many Cham people were killed? ដែលនៅពេលនោះមានជនជាតិចាមជាច្រើនត្រូវបានគេសម្លាប់បាទខ្ញុំបាទអត់ដឹងទេព្រោះពេលនោះដូចខ្ញុំបាននិយាយថាតាមរយៈខាងលើហើយតារៀនដល់ត្រឡប់មកវិញខ្ញុំទៅការឋានដូចថាបានដឹងទេបាទ Well, did you once see corpses floating in the Mekong River, some of whom had been decapitated? ក្នុងទន្លេមេគង្គហើយដែលមានសាកសពមួយចំនួននោះត្រូវបានគេកាត់ក្បាលទៀតផងបាទឃើញលោកWhen did you see that, Mr. Witness? សំណួរលោកសាក់សីតើលោកឃើញព្រឹត្តិការណ៍នោះនៅពេលណាដែរបាទនៅពេលដែលខ្ញុំជិះកណូតឃើញ I want to read to you what you said in your OCIJ interview សំណួរឲ្យខ្ញុំសូមដកស្រង់កំណត់ហេតុដាក់ចម្លើយរបស់លោកមួយគឺអាចារ្យ 3/375អញ្ចឹងសាខ្មែរគឺ003478 ភាសាអង់គ្លេសគឺ003607763ជាភាសាបារាំងគឺ003769926 While you were approached Khmer district committee នៅពេលដែលលោកនៅក្នុងគណៈកម្មការស្រុកក្រូចឆ្មារតើលោកធ្លាប់មានគេនិយាយពីក្រុមសត្រីម្នាក់ដែលត្រូវបានគេកាត់ស្បាលនៅភូមិត្រៀស្រុកក្រូចឆ្មារចម្លើយខ្ញុំដឹងថាមានការសម្លាប់បែបនឹងមែននៅក្នុងភូមិត្រៀក៏ប៉ុន្តែខ្ញុំមិនដឹងថាអ្នកទាំងអស់នោះជាបុរសឬក៏ស្ត្រីនោះទេអ្នកដែលត្រូវបានគេសម្លាប់នោះអញ្ចឹងលោកសាក់សីខ្ញុំចង់សួរលោកសាក់សីថាតើលោកដឹងថាមានការដាប់សម្លាប់មនុស្សនៅក្នុងភូមិត្រៀនេះតាមរបៀបណាដែរបាទតាមមិត្តជើងដែលគេប្រាប់ថាមានការសម្លាប់ពួកស្លាប់នឹងដែលថាទៅពួកដែលបះបោនឹងគេប្រាប់ថាស្លាប់ប៉ុណ្្នឹងគេស្លាប់ខ្លួនហើយខ្ញុំមិនបានដឹងទេ Who was it that ordered the execution of the people in Tria village សំណួរតើអ្នកណាជាអ្នកចេញបញ្ជាឲ្យស្លាប់មនុស្សនៅក្នុងភូមិត្រៀនេះអន្តរបាទអន្តបាទកាលនោះបញ្ជាតែម្ដងទេពេលណាបោះបោហ្នឹងរេការទៅលើក៏លើឲ្យលិខិតមកវិញហ្នឹងក៏ជូនទៅខាងកងទ័ពហ្នឹងអាហ្នឹងដូចខ្ញុំជម្រាបថាគេថាឲ្យទៅពួកបោះបោសិនពួកកាសេបេបាទYou said a few minutes ago that you saw these corpses in the river when you were on a boat. Can you explain
why were you on the boat? What were you doing at the time that you saw these corpses floating on the Khmer River? បាទពេលជិះកណូតហ្នឹងគឺថាពេលពួកយើងមិនហ៊ានឡើងគោកតាចិត្តចិត្តឯងជិះឆ្ងាយហ្នឹងគាត់ជិះប្រយ័ត្នប្រយែងព្រោះកាលហ្នឹងខាងកងឆ្លប់គេបានបាញ់អនុស្រុកម្នាក់របួសធ្ងន់ហើយដូច្នេះគាត់យើងមិនឈានជិះម៉ូតូជិះអីតាមផ្លូវយើងជិះកណូតតាមទឹកបាទ I want to read to you now, Mr. Witness, something, some testimony from K-Pak's son, from his OCIJ statement, E3/35, Khmer 0034569-570. English 0034 6 7 7 2 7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 
during a period when the center division and her son Sen arrived at Kherbsky zone. And his father was called to a meeting at Phol Pot. I quote, "When my father returned, I asked him what happened. He replied, there was a strange matter, because Brother Phol Pot saw the floating corpses were caught up in front of his office. So he ordered an immediate investigation. After my father returned home, he ordered a division chairman named Chai to lead an investigating group over these floating corpses. The investigation found that the Cham people had been arrested, placed in the boats, and then beheaded before they were dumped into the river. That event took place in Krochamar district, opposite from Stonchong district. The intervention unit of the center, led by Pin, was involved in that killing. After receiving the result, my father made a report and sent it to office N870. And continuing on the next page of the same interview, quote, "The zone sent the report to the upper echelon about the sweeping clean of the Islamic people in Krochamar. That was why there were floating corpses." End of quote. But Mr. Witness, did you know about or hear about the incident that is described in this interview by Kai Pok's son? ក៏ប៉ុន្តែគាត់បើតាមខ្ញុំស្គាល់គាត់គាត់មិនសូវដែរចោះមកភូមិទេព្រោះគាត់ដើរតាមឪពុកគាត់អញ្ចឹងខ្ញុំមិនដឹងថាគាត់ដឹងរឿងអីខ្លះទេព្រោះដើរតាមឪពុកគាត់ជាប់ហូតជាកងការពារឪពុកគាត់ដូច្នេះបញ្ហាទាំងអស់នេះវាសំខាន់តែលើឪពុកគាត់ទេដែលដឹងរឿងទាំងអស់នៅក្នុងភូមិភាគបពាក្តីភូមិភាគកណ្ដាលនេះបាទដូច្នេះ In the statement I just read,
Kai Pak Sun indicates that it was an intervention unit of the center led by Pin that was involved in these killings. And did you know a special intervention unit of the center commanded by a comrade Pin? Còn anh ta cũng một khi mình chăm lại đặt nòm đòi pin như thế. Bà chăm ở qua để con to mà chăm bọc pin, qua để con to mà chăm mà nó ra là cuồng bạn. And one other part of Kai Pak Sun's interview. This is also E335 Khmer 0034568 English 00346154 French 00367726. In this part of his interview, Kai Pak Sun identifies a number of the other commanders from this special intervention unit. Quote, Som Sen ordered a special intervention unit led by Top Pin and Top Pin to come to protect him and ordered them to take full control of all divisions whose leaders had been purged. Top Pin was a son-in-law of Tamok and also Top Pin's deputy. Nhiên was a brigade chairman under the intervention division of Top Pin. My question for you, did you know either of these other military commanders identified by Kai Pak Sun, that is, the son-in-law of Tamok, who was named Top Pin, and the brigade commander ហើយនឹងនែមេមជាការមួយទៀតឈ្មោះតាញ៉នេះលោកមានស្គាល់ពួកគាត់ទាំងអស់ហ្នឹងទេដែលតាញ៉ហ្នឹងគាត់ជាប្រធានកងពលតូចបាទឈ្មោះវិញខ្ញុំបាទស្គាល់កាលពីផ្ដាច់ខ្លួនទៅអត់កាលពីវៀតណាមចូលមកបានឃើញវិញថាខ្ញុំស្គាល់តាវិញហើយញ៉ខ្ញុំអត់ស្គាល់ទេបាទ And did you know what unit or division Ta Vin was part of in 1978? នៅ ក្នុង អង្គ ភាព ណា ឬ ក៏ កង ពល ណា ដែរ ឬ ទេ នៅ ក្នុង ឆ្នាំ 1978 ហ្នឹង បាទ វិញ នោះ ជា អនុ ប្រធាន យោធា មជ្ឈិម បាទ កាល នោះ ពេន ជា ប្រធាន យោធា មជ្ឈិម The last thing I want to get your reaction to in regards to Tria Village is a statement that references you that came from a person I mentioned earlier to TCW 904. This was Cham, who worked as a sub-district clerk in Tria Village. And in interview E3/5196, Khmer ERN 002044456, English 002303088, French 002-274-7740. This witness said the following, quote, the security office was built in the village under the supervision of Ho, a Khmer from the other side of the river, the central zone. This man was in charge of the arrest of numerous Cham people. End of quote.
And on this same page, as he goes on to describe a two-week period during which Chan people were sent to Tria Village. Mr. Witness, I'd like to give you the opportunity to respond to what this witness has said. And specifically, I would like to know whether you yourself had authority to decide on the arrests of Chan people, or whether that was a matter that could only be decided at the sector zone or center level. ការសម្រេចចាប់ខ្លួននេះតើសម្រេចចេញមកពីតំបន់ឬក៏ភូមិភាគឯនោះມັນអាចធ្វើទៅបានបាទបញ្ហាហ្នឹងខ្ញុំបាទມັນបានដឹងច្បាស់ទេព្រោះដូចខ្ញុំបាទជាពលរដ្ឋខ្ញុំបាទត្រៀមហើយទៅកាលឋានទៅចង់ខំតបប៉ុណ្ណឹងកងទ័ពមជ្ឈិមកងទ័ពអីគេរៀបចំការបោសសម្អាតការរៀបចំភូមិឲ្យព្រោះសភាពការវាទុំទៅហើយបាទខ្ញុំសូមបញ្ជាក់បន្តិចដោយកាលដែលគេដកខ្ញុំបាទមកបដអភូមិភាគដវិញហ្នឹងប្រជាជនគេជំនះប្រជាជនទៅឆ្មាហ្នឹងក៏មានផែនការតបគេជំនះដែរដល់ថាគ្រប់គ្រប់បានបាទអញ្ចឹងឯងโอเค Mr. Witness, I have just two other quick areas I want to ask you about. First is in regards to the treatment of the Vietnamese people during the Democratic Campuchia regime. Can you tell us what you know about the treatment of Vietnamese people, what happened to the Vietnamese during the Democratic Campuchia regime? វៀតណាមគេបោះសម្អាតតាមដងទន្លេសាបហើយវៀតណាមដែលនៅធ្នូជាមួយខ្ញុំបាទហ្នឹងក៏គេយកទៅដែរបាទAnd when you talk about Vietnamese people on the river and in the villages, what area are you talking about? អំពីជនជាតិវៀតណាមនៅតាមមាត់ទន្លេឬក៏តាមភូមិអីនោះតើលោកអាចបញ្ជាក់ពីកន្លែងឲ្យបានច្បាស់លាស់បានដែរឬទេលោកសំដៅទៅកន្លែងណាខ្លះបាទដែលគេប្រាប់ហ្នឹងគឺកន្លែងសំរងសែនតាមដងស្ទឹងហ្នឹងទីតលាសាបមកមកដល់សខាវហ្នឹងដែលមានប្រជាជនវៀតណាមគាត់រស់ស៊ីត្រីបាទApologies, my question wasn't specific in that. What district? What district? Commune are we talking about? Where was the Samrong area?សំរោងនឹងនៅឯណាដែរនៅក្នុងស្រុកណាឃុំណាដែរបាទសំរោងផ្សែនគឺនៅខេត្តកំពង់ឆ្នាំងលោកHow did you hear about executions of Vietnamese people in Kampon Chenang province? តើលោកដឹងអំពីការសម្លាប់ជនជាតិវៀតណាមនេះតាមរបៀបណាដែរការសម្លាប់នៅក្នុងខេត្តកំពង់ឆ្នាំងហ្នឹងបាទតាមរយៈកងទ័ពដែលមកគេថាវៀតណាមវាយទម្លាក់ទឹកអស់I want to read to you an excerpt from your OCIJ interview E3
3 4 8 7 9 7 5 9 French 0 3 6 9 9 2 1. You gave the following testimony in that interview. Question: were there any purges of the Vietnamese? Answer: all Vietnamese were executed. I did not know for sure if this execution was the policy from upper echelon or not. However, not only all Vietnamese were executed, but also the Khmer in the north, Kampuchea Krom, who have been educated by the UN and returned to work as the Khmer Rouge cadre, were smashed. End of quote. What I want to clarify you with Mr. Witness in the statement, you refer to at least in the English translation, Khmer in the north, and in brackets it says Kampuchea Krom. And what I want to clarify is, were you referring here to Khmer Krom people, or were you referring to a Khmer cadres in the party who had trained in North Vietnam? ខ្មែរដែលស្ថិតនៅផ្នែកខាងត្បូងនៃប្រទេសខ្មែរបានទៅរៀនទទួលការអប់រំនៅប្រទេសវៀតណាមលោកចង់និយាយយ៉ាងម៉េចដែរចំណុចនេះបាទតាមខ្ញុំដឹងនៅកន្លែងខ្ញុំហ្នឹងក៏មានកម្មាភិបាលខ្មែរហ្នឹងដែលទៅរៀននៅប្រទេសវៀតណាមដែលពីដឹងថាគេហៅថាគណៈបកពលកបាទដល់អញ្ចឹងទៅមកវិញមកដល់វៀតណាមចូលមក And when was it that these cadres who had trained in Vietnam? When was it that these people were purged? ตาកម្មបាលដែលបានបន្ទទួលកម្មដំដាលនៅប្រទេសវៀតណាមនេះត្រូវបានគេបោះសម្អាតនៅពេលណាដែរតាមខ្ញុំចាំប្រហែលជាឆ្នាំ1974 73 74 73 74បាទមិនចិត្ត5ទេ73 74បាទកាលនោះវៀតណាមក៏ត្រឡប់ទៅវិញ I thank you, Mr. Witness, for answering my questions today. ខ្ញុំអរគុណលោកសាក់សីដែលបានឆ្លើយតបនឹងសំណួរខ្ញុំនៅពេលនេះតាមខ្ញុំអរសំណួរឲ្យលោកសាក់សីលោកវិធានខ្ញុំអរសំណួរឲ្យសូមអរគុណតោះអរគុណជាបន្តនេះអមេសផ្ដល់វិធានការជូនទៅក្រុមសហមិត្តវិញនៅមុខតំណាងដើមម្ដងរដ្ឋប្រវេណីដើម្បីមានឱកាសទទួលនឹងដល់ចំពោះសាក់សីរូបនេះសូមអញ្ជើញ បាទសូមគ្រប់លោកប្រធានលោកលោកស្រីចៅក្រុមភិក្ខីនិងសាធារណជនជាពិសេសដើមម្ដងរដ្ឋវិញនេះសូមជម្រាបសួរលោកសាក់សីខ្ញុំបាទឈ្មោះពេជ្រអង្គជាមេធាវីជាតិនាំមុខតំណាងដើមម្ដងរដ្ឋវិញនេះខ្ញុំមានសំណួរមួយចំនួនសម្រាប់សួរលោកបន្តពីតំណាងសហប្រជាជាតិជាបឋមខ្ញុំសូមលើកឯកសាររបស់លោក ដែលមានលេខ E3 លើ3 ផ្លឹក 385 ត្រង់ EON ជាភាษาខ្មែរ 94800 ជាភាษาអង់គ្លេស 00 36 0 ផ្លឹក 59 ជាភាษาបារាំង 00 36 90 9និងបន្តបន្ទាប់នៅក្នុងឃ្លានោះ ខ្ញុំសូមអានតែម្ដងលោកឆ្លើយនឹងសំណួរមួយថា
Tao chun chit cham trâu ban kia chặt tục chia sẻ trâu bọc bạc cùng đi Campuchia đại lục tì lục ban chia lại thà nhóm mình kết nhóm kết tham mình men chia sẻ trâu bọc bạc cùng đi Campuchia tì vận tài cá nước chun chit cham kia mình ăn nhát ở miền cà sốt thoa lục tì xuống bay trái tài bẹt sóng còn mình miền đài bên nước group sasana tiếng off trâu ban bom bạc cháu miền tài bạc cùng đi Campuchia tì đại trâu cổ rụp bạc cùng đi sập bẹt sóng nâng đặt chuyện kỳ bên chọc cả đọt sòng chip xe bẹp bòn tên nâng clear trong cao ý đây là dây thà bạc cùng đi sọc bẹp sòng nâng sạch chuyện kỳ táo lúc biến hẹt phò là vây đây là lúc dây thà bạc cùng đi sọc bẹp sòng nâng sạch chuyện kỳ ta lúc ai bình dồn làm bí bánh hà nịp bàn tế សាស្ត្រាចារ្យបានឆ្លើយតបសូមជួយលោកមេធាវីបញ្ជាកូពេI think Mr. President we have now firmly established a practice that លោកប្រធានយើងបានបង្កើតនីតិវិធីមួយហើយគឺថាត្រូវចោលសំណួរទូទៅជាមុនសិនហើយបន្តមកទៀតយើងអាចដកស្រង់កំណត់ហេតុតើចម្លើយទៅស័ក្តិតែឥឡូវនេះលោកមេធាវីពេជ្រអង្គគាត់អានកំណត់ហេតុស្ដាប់ចម្លើយហើយគាត់សុំការបញ្ជាក់ពីស័ក្តិទៅវិញអញ្ចឹងខ្ញុំមើលទៅឃើញថាការអនុវត្តបែបនេះគួរតែត្រូវលុបចោលទៅលោកប្រធានបាទសូមអរគុណលោកប្រធានខ្ញុំសូមជំទាស់ចំពោះសំណួរនេះពីព្រោះថាស័ក្តិសិទ្ធិមិនមែនជាអ្នកជំនាញទេហើយគាត់មិនអាចដល់នៅការពន្យល់អំពីខ្លឹមសារពីមូលហេតុដែលនាំឲ្យថាមានការស្អប់លោកសង្ឃឬក៏ជនជាតិចាមនោះទេបាទសូមអរគុណបាទសូមគ្រប់លោកប្រធានឆ្លើយតបទៅនឹងអ្វីដែលលោកគុបពេបានលើកបែបបត់មាន2នៅក្នុងការលើកអំពីសំរងនេះគឺបែបបត់ទី1គឺការបញ្ជាក់ឲ្យស័ក្តិបញ្ជាក់ទៅលើខ្លឹមសារនោះតែម្ដងថាតើគាត់បាននិយាយយ៉ាងដូចនេះតែឬក៏យ៉ាងណាដូចនេះសំណុចចំណុចទី1ដែលលោកគូពេបានលើកគឺករណីបែបនេះក៏តែករណីខ្ញុំគឺមិនដូចគ្នាទេគឺលើកអំពី clear ដើម្បីឲ្យមានការពន្យល់បង្ហាញថាតើ clear នោះអ្វីដែលជាមូលដ្ឋានដែលគាត់ដែលចេញពីបទពិសោធន៍ពីចំណេះដឹងផ្ទាល់របស់គាត់ដែលគាត់និយាយថាយ៉ាងដូចនេះហើយចំពោះការជំទាស់របស់លោកគង់សំអនគឺអ្វីដែលខ្ញុំបានលើកនេះសំណួរខ្ញុំនេះគឺជាការសួរឲ្យគាត់ឆ្លើយទៅនឹងពន្យល់បង្ហាញដោយលើកពីអំណះអំណាងផ្សេងៗដែលជាបទពិសោធន៍ផ្ទាល់របស់គាត់ដូច្នេះខ្ញុំគិតថាវាមិនមែនជាបញ្ហាពាក់ព័ន្ធទៅនឹងលក្ខណៈរបស់គាត់ជាអ្នកជំនាញនោះទេបាទសូមអរគុណលោកប្រធានបាទដែលជំទាស់របស់មេធាវីទាំងពីរត្រឹមត្រូវស័ក្តិសិទ្ធិមិនឆ្លើយតបនឹងសំណួរនេះទេបាទខ្ញុំសូមបន្តទៀតលោកស័ក្តិសិទ្ធិថាតើនៅតាមបទពិសោធន៍ផ្ទាល់របស់លោកការដឹងឮរបស់លោកថាតើគេធ្វើយ៉ាងដូចម្ដេចចំពោះព្រះសង្ឃនិងអ្នកដែលនៅក្នុងខ្សែរបស់រាជវង្សតើលោកបានដឹងបានឮអំពីបញ្ហានឹងទេពីបទពិសោធន៍របស់លោកបាទខ្ញុំបាទបានដឹងខ្លះខ្លះដែរព្រោះថាស្ដេចនិងព្រះសង្ឃនេះជាសត្រូវរបស់ម៉ែក្រហមហើយព្រោះព្រះសង្ឃមិនឲ្យមានចាំតែដល់សុំគេស្រាប់ស្រាប់ហ៎ឲ្យធ្វើការពលកម្មបាទហើយស្ដេចចឹងដែរឲ្យមកធ្វើការពលកម្មទៅតាមស្រែដោយប្រជាជនកសិករថាតស៊ូវណ្ណៈលោកតើលោកមានធ្លាប់ចូលប្រជុំឬក៏រៀនសូត្រណាមួយដែលលោកបានទទួលព័ត៌មានដែលលោកបាននិយាយអំបញ្ញមិញទេដែលគេនិយាយអំពីបញ្ហាដូចបានដូចលោកបានលើកអំបញ្ញមិញ
bạt khom bạt ot ban rien te ko pon tae khom bạt ban ka no khru sa men tong ngon ban tae phong cham tae ba oun krap tha no sa nu ko ke dak no ke yo ma tok nung ko phong cham hai nung prapon ai nung tae da chang ke tha mot ban yo srai ma tong nung ha bong ai mon dang hai srai nung ri chum hung hai oi tae thoe sa tae ai ai nau khom bạt ban dang hai ma ឯប្រសងគឺគេផ្សឹកតបអូនខ្ញុំគ្រូសក្រេតដែលគេសម្លាប់ចោលក៏គេផ្សឹកដែរបាទផ្សឹកយកទៅយកធ្វើទៅហ្នឹងហើយសម្លាប់ចោលបាទតើលោកអាចបញ្ជាក់បានទេប្អូនរបស់លោកដែលត្រូវបានគេសម្លាប់ចោលហ្នឹងឈ្មោះអ្វីដែរមកតាន់ទៅមកតាន់ឈ្មោះអង្គហុងហើយកុកបាទលោកអាចបញ្ជាក់ឆ្នាំបានទេបាទឆ្នាំដែលកំតិចគឺឆ្នាំ1900ចុងឆ្នាំហើយ1978ចុងឆ្នាំហើយចិត្តយូនចូលហើយហ្នឹងគេកំតិចទៅហើយដល់កំតិចទៅសុនតេនបានហៅខ្ញុំទៅរៀនហើយឲ្យធ្វើវត្តរូបពុទ្ធសាគាត់ថាមិនអីក៏ហកប្អូនមួយប៉កំតិចហើយថាអត់ឥឡូវប្អូននេះឥឡូវគេកំតិចហើយអត់ខ្ញុំបាក់ជើងទៅក្រោយភ័យខាងពេកគាត់ថ្លឹងមុខដាក់វ៉ាន់តាគាត់ថាខ្ញុំភ័យអីមិនអីទៅនៅមួយមិនអឿនមិនពោវិញទៅហើយទៅប្រាប់កម្មវិបាលថាកុំអោយភ័យប៉អត់កំតិចទេព្រោះមានរឿងធ្វើប្រវត្តិទ្រុបដាក់ថាប៉កំតិចកំតិចមែនប៉ុន្តែដល់ប្រាប់ទៅគេកំតិចប្អូនទៅខ្ញុំគេអោយមកតំបន់ខ្សែ2វិញទៅបាទសូមអរគុណច្រើនខ្ញុំចូលទៅដល់ស្រុកក្រូចឆ្មាវិញលោកនៅពេលដែលលោកនៅក្រូចឆ្មាហ្នឹងលោកបានធ្វើការអ្វីខ្លះតើលោកអាចបានលោកអាចរៀបរាប់បានទេនៅស្រុកក្រូចឆ្មាហ្នឹងបាទខ្ញុំបាទនៅស្រុកកូនឆ្មាទៅមុនដបងដូចខ្ញុំបានរៀបរាប់ខាងលើទៅមុនមកបះសភាពការដែលបងប្អូនបះបោតកោចល័តហ្នឹងធ្វើការហើយគ្រាន់តែធ្វើការនេះហើយខាងលើហើយទៅរៀនហើយទៅរៀនហើយបានឲ្យទៅឡងវិញឲ្យទៅប្រមូលជីជនទៅការឋានទៅអីទួលស្រួលទៅកន្លែងដេកទួលដើម្បីបង្កកានផលហ្នឹងរៀបចំប្រមូលកងតបទៅសមរភូមិមកបាទលោកបានមានប្រសាសន៍អំបញ្ញមិញអំពីការដ្ឋានតើការដ្ឋាននោះការដ្ឋាននោះទីតាំងនៅកន្លែងណាលោកអាចបញ្ជាក់បានទេនៅក្នុងឃុំអីមកតន់បាទនៅក្នុងឃុំទួលស្នួលហើយអានឹងចំការកៅស៊ូអស់អាចុកណាកន្លែងណាមានទួលទៅធ្វើចការណាដើម្បីដាំដំណាំកោបកានផលអង្គជនបានហូបបាទតើលោកអាចបញ្ជាក់បានទេអ្នកដែលលោកប្រមូលទៅធ្វើនៅការដ្ឋានទួលស្នួលហ្នឹងមានសមាជិកយ៉ាងណាខ្លះមានខ្មែរមានចាមឬក៏ថាមានអ្នកផ្សេងពីនឹងទៀតទេលោកអាចបាត់បញ្ជាក់ពីរឿងហ្នឹងបានទេបាទបានឲ្យឃុំប្រមូលប្រជាជនទាំងអស់ដើម្បីទៅការឋានទាំងបងប្អូនខ្មែរឥស្លាមទាំងខ្មែរទាំងអស់ទៅការឋានដើម្បីបង្កប្រកានផលជាភាសាទឹះរបស់ខាងលើសំដៅទៅលើការប្រមូលប្រជាជនដើម្បីក្តាប់ប្រជាជនហើយដើម្បីរើសកងទ័ពទៅសមរភូមិមកបានតើលោកអាចជម្រាបបានទេប្រជាជនទាំងអស់ទាំងអស់នោះដែលត្រូវបានប្រមូលហ្នឹងមានគ្នាប្រមាណអ្នកដែរបាទទូទាំងស្រុកបាទគ្រប់ឃុំទាំងអស់ទៅពេញទៅវាលមីក្រូទៅហឹងបាទ
chẳng miền này tham mình miền nẹt sên đây là sắt nơi cái lái sên nơi không khum sên thì cứ tặng ah pi không sọc nắng thợ bàn bầm mồi mà nơi lừa tua nơi khum nó tặng ah kia đó chẳng bén đấy luôn. បាទផលប្រកាសឲ្យលោកការប្រមូលប្រជាជននេះសនសេនបានថាតមូលប្រជាជនហើយឲ្យឃុំទាំងអស់រៀបចំប្រឹកប្រែងកងទ័ពដើម្បីបញ្ជូនទៅសមរភូមិមុខលោកបានមានប្រសាសន៍បញ្ញមិញថាបានប្រមូលអស់ពីស្រុកមកតែលោកអាចតែលោកមិនបានឆ្លើយថាមានប្រជាជនទាំងអស់ក្នុងប្រមាណអ្នកទេតែលោកអាចបញ្ជាក់បានទេអាចប៉ាន់ស្មានបានទេប្រមាណអ្នក bạn ắt đăng tên lô pro chấm đập mình chung tê pro tới nó còn là ca ao prum tới đồng bay chơi được còn to đồng bay chơi trốn không một cọp can phò đồng bay bây giờ lộng pi ca bọt bọt chia sim đang hay thầm rên đang thả rốt châu chun thở bọt đời chun đồng bay lệ tật đây cam bị chia đang ao prum ao ổn cái ao prum chăng rồi nãy tới thợ pro ca sấy bay bạn bạn đã xem ảnh cún nhóm trong xóm xua lục nó thật ta nấu pel đời lục miền bắc xa chia lai cho nông tầm nang giả về nhé lục là dây dòng pi lục bán chi tụ hơi khơi xả sẩm ăn đạt không tức ta lục ai chờ chấm điệp bán tế pel đời lục chi tụ nắng cứ chỉ pel tại muối đời lục chi tụ từ cỏ đại miền mà đâu không khôn là lừa cả nó chỉ pe tại mũi rồi chỉ pe xin kì bạt xin hiệp lục chia sập phết cá mình đang chia nà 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 nay ai phù sau bấm bốn các bạn chơi còn chơi lộp chọc một đòn lại được chưa đang trên nền nền này còn từ hiện cũng đang ấy cũng đang đấy hơi từ bột bà hầm tạm thun trai lúc miền bắc sang mình rôm bún thôi chỉ còn chlop cho màu ta rôm bún đang trên nền nát lúc anh phải chạy bàn đấy ក៏តរបស់រណាសេសាមគ្គីសង្ឃួជាលោកបាទសូមអរគុណសាកសពដែលលោកបានឃើញនៅពេលដែលលោកជិះទូកដំបងខ្ញុំសន្មត់ថាអញ្ចឹងចុះលោកជិះទូកដំបងដែលឃើញសាកសពដែលទឹកហ្នឹងថាតើសាកសពនោះជាសាកសពថ្មីឬក៏ជាសាកសពដែលចាស់ដែលមានដែលត្រូវបានសម្លាប់រយៈពេលយូរហើយអាចលើសពីមួយទឹកឡើងទៅលោកអាចបញ្ជាក់ពីរឿងហ្នឹងបានទេ bát trong mình đăng cái mặt tới ấy một hầm bát đáy bát chơi này cái mình đăng cái bộ màn thay khơi rồi đấy đại thật bát sầm quân lục nhóm trong sầm su pe mối tiết đại lục chỉ tục đôi khía tới cỏ đại miền cả khum khuôn luôn lục ai chờ bên chạm bàn tế lục chỉ tục nâng miền tục bộ màn tại tụ tại lộ lộ mũi rồi có miền tụ xe anh thiện tầng cho mùi lộ ba cần nốt lộ miền tụ với cần nốt lộ thông mà ba ở sông tục mà miền cần nốt xe anh thiện ở tầng cho mùi lộ về cho mùi kia thế bạn ăn nên tên lộ bạn đọc cùng
ៅពេលលោកទៅដល់កោះដែលលោកមានប្រសាសន៍ហ្នឹងលោកមានបានឃើញទូកឬកណូតឬក៏ថាជាអាមេរិនរបស់កងទ័ពទេលោកមានបានឃើញទេឬក៏មិនមានបាទតាមខ្ញុំមើលទៅកណូតកងទ័ពគេនៅខាងក្រោមមកពួកកោះហ្នឹងខ្ញុំមិនស្គាល់ដែរប៉ុន្តែគេមកមិនមកហើយលេមកបាទបាទទោះណាមកហ្នឹងគេមានកណូតរបស់គេបាទគេមកកណូតដែរខាងកងទ័ពលោកអាចនិយាយបានទេថាតើមានកណូតតិចឬក៏ច្រើនដែលមកហ្នឹងហើយលោកមានដឹងទេថាទុកកណូតទាំងអស់នោះគេមកមុនលោកយូរហើយឬនៅបាទមកមុនបាទមកមុនខ្ញុំបាទបាទខ្ញុំចង់សួរពេលដែលលោកហើយនឹងអ្នកដតីទៀតឡើងពីទូករបស់លោកនឹងលោកអាចបានជម្រាបបានទេមានអ្នកណាខ្លះដែលឡើងពីទូកឬថាអមដំណើរលោកឡើងទៅសាលាដែលមានឃុំមនុស្សបាទទៅទាំងអស់គ្នា4 10នាក់ហ្នឹងទៅទាំងអស់គ្នាបាទឡើងទៅមើលទៅឡប់មកវិញបាទលោកអាចរៀបរាប់បានទេមនុស្សដែលលោកនៅចាំឈ្មោះដែលទៅជាមួយលោកពេលនោះឡើងទៅពិនិត្យហើយមុននឹងត្រឡប់មកវិញហ្នឹងលោកអាចចាំឈ្មោះបានខ្លះទេបាទអត់ចាំបានអស់ទេចាំតែ2នាក់3នាក់ដែលជាសមាជិកស្រុកបាទបាទសូមអញ្ជើញរីរាប់មកតើពួកគាត់ជាអ្នកណាខ្លះសូមអញ្ជើញបាទឈ្មោះអោឈ្មោះអូនឈ្មោះសៀមបាទចុះតបដែលគេមកដល់មុនលោកហ្នឹងជាតបរបស់អ្នកណាលោកអាចបញ្ជាក់បានទេបាទតបរបស់មកឆំថាតើកោពិសេសរបស់អំខៀវតាមានតបស្រុកចូលរួមដែរទេបាទមានលោកមានបានជួបតំណាងរបស់តបទេពេលឡើងពីទូកទៅលើច្រាំងបាទបានជួបតែក៏ប៉ុន្តែអត់មានតំណាក់តំណងទេគ្រាន់តែអើតមើលទៅឡោកវិញព្រោះมันបានទៅសាក់សួរយ៉ាងម៉េចយ៉ាងម៉េចរឿងអីទេព្រោះរឿងវារួចទៅហើយបាទបាទខ្ញុំចង់សួរអំពីថាលោកបានជួបតំណាងរបស់តបដែលនៅឈរជើងនៅទីនោះដែរទេហើយលោកមានបាននិយាយជាមួយគាត់ឬបានបង្ហាញអ្វីដល់គាត់ដែរទេបាទហើយលិខិតពីខាងលើមកជូនទៅគាត់អ្នកណាជាអ្នកឲ្យលោកឲ្យបកគលផ្ទាល់ដៃឬក៏ថាមានអ្នកណាផ្សេងក្រៅពីលោកជាអ្នកបកគលទៅតំណាងតបហើយលោកមានបាននិយាយហើយមាននិយាយអ្វីទៅតំណាងតបទីនោះអត់ទាន់បាទកាលនោះឈ្មោះអោជាអនុនឹងគាត់បានកាន់ត្បន់នោះគាត់ចូលទៅឲ្យទៅខ្ញុំគាត់ទៅអើទេខ្ញុំគាត់ត្រឡប់មកនៅកណូតវិញបាទខ្ញុំសូមសួរបន្តិចបន្តិចទៀតនៅពេលដែលលោកហើយនឹងសហការីរបស់លោកឡើងពីលើទូកនោះថាតើមានសហការីឬក៏អ្នកណាគេម្នាក់ក្នុងចំណោមពួកលោកកាន់បិចកាន់សភៅ
ីទូកឡើងទៅលើនឹងទេសម្រាប់សរសេរឧទាហរណ៍បាទបាទអត់ទេលោកអត់មានកាន់បិចកាន់ទៅទេបាទបាទនៅពេលដែលលោកទៅដល់សាលានឹងដែលលោកបាននិយាយថាដូចជាសាលាលោកអាចរៀបរាប់បានទេសាលានឹងមានរូបរាងយ៉ាងដូចម្ដេចទំហំប៉ុណ្ណាបដោយទៅតឹងប៉ុណ្ណាឬនៅខ្ពស់ឬក៏ទាបនៅជាប់ដីលោកអាចបញ្ជាក់អំពីបញ្ហានឹងបានទេបាទនៅចំដីលោកហើយបដោយទៅតឹងខ្ញុំអត់បានដឹងទេបាទអរគុណតែលោកអាចនិយាយពីទំហំទូទៅនៃផ្ទះហ្នឹងទំហំប្រហែលណាដែរប្រហែលជាប្រមាណម៉ែត្រការ៉េលោកអាចប៉ាន់ស្មានបានទេប៉ាន់មិនបានទេព្រោះខ្ញុំបានដើរបដោយទៅមើលផងគាត់ទៅនោះដូចជាសាលាបរិញ្ញាបត្របន្តិចដូចជាសាលាលោកបន្តិចប៉ុន្តែជាប់ដីវាមិនច្បាស់ដែរបាទខ្ញុំចង់សុំសួរបញ្ជាក់លោកបន្តិចដែលលោកមានប្រសាសន៍ថាជាកោះមួយតែលោកមិនចាប់មិនចាំឈ្មោះតើកន្លែងនោះមានផ្ទះឬអាគារហើយនឹងដើមឈើនៅជុំវិញនឹងមានទេលោកអាចបញ្ជាក់បានទេបាទការទៅដូចអត់ឃើញមានផ្ទះឃើញតែដើមឈើដើមអំពៅអីតលងអីអត់ឃើញដើមចេកទេអត់ឃើញជាផ្ទះអីផងបានមើលសពផងលោកតើមានតែចំនួនតិចតួចឬក៏ថាមានច្រើនដើមលោកអាចបញ្ជាក់ពីបញ្ហានឹងបានទេបាទនៅដីកោះមានដំណាំច្រើនបាទដែលលោកសន្និដ្ឋានថាជាដីកោះហ្នឹងតើឬក៏លោកនិយាយថាជាដីកោះហ្នឹងតើគេជម្រាបលោកថាជាកោះឬក៏លោកមើលទៅឃើញមានទឹកព័ទ្ធជុំវិញមើលទៅថាជាកោះមកតើលោកមានឃើញទឹកព័ទ្ធជុំវិញទេលោកឬក៏ឃើញទឹកតែមួយចាហៀងបាទឃើញតែមួយជ្រុងទេលោកបាទអញ្ចឹងមានន័យថាមួយជ្រុងឃើញតែមួយជ្រុងទេហើយមកផ្នែកមួយជ្រុងជ្រុងផ្សេងទៀតលោកមិនបានឃើញច្បាស់លាស់ថាមានទឹកព័ទ្ធជុំវិញទេអញ្ចឹងមែនទេបាទបាទខ្ញុំចង់សុំសួរអំពីមនុស្សដែលនៅក្នុងអាគារឬក៏នៅក្នុងសាលានោះលោកបានមានប្រសាសន៍ថាលោកបានមើលឃើញតើលោកអាចជម្រាបបានទេមនុស្សដែលនៅក្នុងនោះជាស្រីឬក៏ជាប្រុសឬក៏ថាមានទាំងស្រីផងប្រុសផងលោកអាចបញ្ជាក់អំពីរឿងនឹងបានទេបាទមានស្រីប្រុសលោកមនុស្សប្រុសលោកបានឃើញច្បាស់លាស់ទេហើយ
បើសិនបើលោកបានឃើញច្បាស់លាស់មនុស្សប្រុសមានប្រមាណអ្នកលោកអាចបញ្ជាក់បានទេចំនួនបាទអត់ច្បាស់ទេលោកអត់បានដឹកចំនួនប្រមាណទេតាមស្មានប្រហែលជា20ទៅ30អ្នកបាទតើមានអ្នកណាក្នុងចំណោមពួកលោកបានចូលនៅក្នុងសាលានោះហើយបាននិយាយជាមួយមនុស្សដែលជាប់ឃុំនៅក្នុងនោះទេបាទខ្ញុំអត់បានដឹងទេលោកបាទអញ្ចឹងលោកអាចបញ្ជាក់បានទេពេលដែលលោកទៅដល់សាលានោះលោកធ្វើអ្វីនៅពេលនោះបាទខ្ញុំបាទគ្រាន់តែអើតមើលត្រឡប់មកវិញបាទបាទមានកន្លែងមួយនៅក្នុងឃ្លារបស់លោកដែលបាននិយាយថាលោកបានអើតមើលហើយនឹងសហការីរបស់លោកបានចូលទៅក្នុងសាលានោះបាទខ្ញុំសូមអធិស្ឋានលោកប្រធានខ្ញុំវង្វេងចំណុចនោះហើយខ្ញុំអាចជូន EON ទៅពេលក្រោយតើតើលោកអាចបញ្ជាក់បានទេថាតើលោកមានបានធ្លាប់និយាយថាសហការីរបស់លោកបានចូលទៅក្នុងសាលានោះដែរឬទេបាទប្រហែលជាមានលោកពូកងតោកទៅខ្លះគេទៅមើលបាទខ្ញុំសូមលើកសម្ដីរបស់ដើមម្ដងរដ្ឋវិញនេះម្នាក់ដែលឈ្មោះនៅសាតាគាត់បាននិយាយថាបាទខ្ញុំសូមលើកនៅក្នុងបតិចរិករបស់គាត់នាថ្ងៃទី29ខែ9ឆ្នាំ2015វេលាម៉ោង11និង12នាទីព្រឹកលោកស្រីបាននិយាយថាលោកស្រីត្រូវបានសួរដោយចៅហ្វាយស្រុកឈ្មោះហូនៅក្នុងបន្ទប់នោះតើលោកមានប្រតិកម្មយ៉ាងដូចម្តេចដែរនៅពេលដែលចំពោះអ្វីដែលលោកស្រីនៅសាតាស់គាត់បាននិយាយថាលោកមានវត្តមាននៅក្នុងបន្ទប់នោះហើយបានសួរទៅគាត់ថាគាត់ជាខ្មែរឬក៏ចាមតើលោកមានប្រតិកម្មយ៉ាងដូចម្តេចដែរសាក់ស័យមកតន់ឆ្លើយតបសូមជ័យលោកមេធាវីគង់សមុនបាទសូមអរគុណលោកប្រធានខ្ញុំមិនចំទាស់ទេប៉ុន្តែចង់បញ្ជាក់ទៅលើឈ្មោះតាមខ្ញុំចាំគឺឈ្មោះណូសតាសបាទសូមអរគុណបាទសូមអរគុណគាត់ឈ្មោះណូសតាសបាទចុះលោកវិវិទៅកូពេសូមជើញI might be mistaken, but I do not recall Nosotas speaking about being detained. ខ្ញុំទៅមិនចាំថា Nosotas ធ្លាប់បាននិយាយថាគាត់នឹងត្រូវបានឃុំខ្លួននៅលើកោះហើយមួយនោះទេគាត់បានប្រាប់ថាគាត់នឹងត្រូវបានគេឃុំខ្លួននៅភូមិត្រីនោះទេបើមិនជាខ្ញុំយល់ច្រឡំសូមជួយកែខ្ញុំផងលោកមេធាវីអញ្ចឹងខ្ញុំមើលទៅមិនឃើញថាមានភាពពាក់ព័ន្ធអ្វីទេជាមួយនឹងនៃសក្ខីកម្មរបស់លោកស្រីណូសតាសនេះនោះបាទសូមគោរពលោកធានខ្ញុំអំបញ្ញមិញបានសួរអំពីកោះមួយដែលលោកស័ក្តិសិទ្ធិបាននិយាយហើយដែលអាចវាមិនមែនជាកោះដោយសារគាត់បានឃើញតែមួយផ្នែកនៃទឹកហើយមួយផ្នែកផ្សេងទៀតដែលមិនមានហើយមានដើមឈើនៅទីនោះច្រើនដូច្នេះវាអាចជាអ្វីផ្សេងពីកោះហើយអ្វីដែលខ្ញុំចង់សួរគឺ
ឲ្យគាត់មានប្រតិកម្មនៅអ្វីដែលដើមបណ្ដឹងរដ្ឋវិនិច្ឆ័យបាននិយាយតែប៉ុណ្ណោះហើយទោះថាកោះឬមិនកោះវាមិនជាបញ្ហាសំខាន់ទេគឺចង់ឲ្យសាកសួរនិយាយថាអ្វីដែលលោកស្រីដើមបណ្ដឹងរដ្ឋវិនិច្ឆ័យបាននិយាយនោះគឺពិតប្រាកដដែរទេដែលថាលោកសាកសួរបានចូលទៅក្នុងសាលនោះហើយបានសួរទៅជនដែលនៅជាប់ឃុំនៅក្នុងនោះបាទសូមអរគុណលោកប្រធានលោកផ្ទៀងផ្ទាត់សិនទៅដូចជាលោកសួរនឹងដូចអត់មានបានផ្ទៀងផ្ទាត់រវាងអង្គហេតុនឹងទេអង្គហេតុនេះវាមិនច្បាស់លាស់ដោយសារសាកសួរនេះស្គាល់ទីហើយអង្គហេតុដែលឆ្លើយនេះគឺជាសាលារៀនឬក៏ជាដែលកត់លោកដែលនៅផ្ទាល់ដីហើយចំណែកឯអង្គហេតុនោះសតាឆ្លើយនោះគឺនៅលើផ្ទះទេផ្ទះឈើមួយខ្ពស់សង់ផុតពីដីដូចជាឆ្ងាយពីគ្នាហើយលោកឆ្លើយគឺថាវាអាចសួរផ្ទាល់ទៅដោយសារมันបានផ្ទៀងផ្ទាត់អំពីអង្គហេតុដែលលោកសួរនេះហើយនឹងចម្លើយសក្ខីកម្មរបស់នូសតាដែលបានឆ្លើយរួចហើយទីបាទសូមអរគុណលោកប្រធានអាចមានការរៀបរាប់មិនត្រូវគ្នាអំពីបញ្ហាទីកន្លែងឬក៏ផ្ទះនោះក៏ប៉ុន្តែអ្វីដែលខ្ញុំចង់បានគឺចង់ឲ្យគាត់ប្រតមានប្រតិកម្មថាតើអ្វីដែលដើមម្ដងរដ្ឋវិនិច្ឆ័យបាននិយាយអំពីឈ្មោះគាត់ឈ្មោះហូដែលបានសួរគាត់នោះថាតើលោកស័ក្តិសិទ្ធិនឹងមានប្រតិកម្មយ៉ាងដូចម្ដេចចំពោះសក្តិកម្មរបស់ដើមម្ដងរដ្ឋវិនិច្ឆ័យចំពោះបញ្ហាទីតាំងកោះឬក៏ផ្ទះវាជាបញ្ហាបន្ទាប់បន្សំទេសូមលោកប្រធានអនុញ្ញាតបាទអរគុណអនុញ្ញាតសូមអញ្ជើញសាកសួរឆ្លើយតបក្នុងចំនួននេះបាទខ្ញុំបាទមិនបានស្គាល់លោកស្រីសាតាស់ទេបាទហើយខ្ញុំបាទមិនបាននិយាយយ៉ាងផងបាទបាទលោកស័ក្តិសីខ្ញុំមិនបាននិយាយថាលោកស្គាល់លោកស្រីនូសាតាស់ទេខ្ញុំអានឡើងវិញនៅក្នុងម៉ោង11 12នាទីនិង50វិនាទីលោកស្រីបានឆ្លើយសំណួរថាចាស់នឹងហើយតាហូនឹងពួកខ្ញុំឡើងទៅដល់លើផ្ទះនឹងប្រហែលជាមួយស្របក់ទេខ្ញុំសម្រានលក់មួយផ្លែតគេឡើងមកគេសុំពួកខ្ញុំចងគេថាក្មួយក្មួយយើងក្រោកឡើងពូសុំចងខ្លាចក្មួយយើងរត់អញ្ចឹងបាក់វាពិបាកធ្វើការណាស់ដល់គេចងរួចគេសួរចម្លើយពួកខ្ញុំសួរសតតែអ្នកនៅពីក្រៅស្រុកក្រៅភូមិអញ្ចឹងអ្នកមកពីឆ្ងាយឆ្ងាយនឹងសុទ្ធតែចាំសុទ្ធតែបងប្អូនចាំយើងនារីនារីទាំងអស់អ្នកណាត្រង់នឹងឆ្លើយថាចាំនឹងគឺថាទៅចុះចាំចុះថាទៅចាំចុះចុះអ្នកដែលជូនទៅយោធាម្នាក់មានកំបិតងុកមួយដើមអាការស្វ័យបត់មួយដើមរួចសួរមកដល់ពួកខ្ញុំទៀតដល់វាអស់ពួកនឹងទៅមកដល់បាទសូមអធិស្ឋានអ្វីដែលលោកស្រីអានអ្វីដែលលោកស្រីនិយាយដូចជាពិបាកស្ដាប់បន្តិចក៏ប៉ុន្តែនៅពេលនោះលោកស្រីបាននិយាយថាលោកហូបានឡើងលើផ្ទះបាទអញ្ចឹងលោកប្រកាសទេដែលថាលោកមិនបានទៅសួរអ្នកដែលជាប់ឃុំនៅលើផ្ទះនោះលោកអាចបញ្ជាក់ច្បាស់ទេបាទពេលនោះខ្ញុំបានចាំឬខ្ញុំបានសួរទេបាទព្រោះពេលនោះខ្ញុំបានដឹងហើយផងបានទៅសួរអីសពអញ្ចឹងបាទលោកមានប្រសាសន៍ថាមិនបានដឹងនឹងមានន័យថាយ៉ាងដូចម្ដេចមិនបានដឹងពីអ្វីលោកអាចបញ្ជាក់បានទេมันបានដឹងនោះខ្ញុំបាទមិនបាននៅកន្លែងសួរចម្លើយណាបាទព្រោះខ្ញុំបានទៅការឋានខ្ញុំបាទខ្ញុំបានទៅព្រោះនៅក្នុងហ្នឹង
ខ្ញុំមានសំណួរទៅពីសំណួរទៀតទេលោកអាចបញ្ជាក់បានទេក្រៅពីក្រុមដែលជាប់ឃុំនៅក្នុងផ្ទះហ្នឹងថាតើមានក្រុមផ្សេងទៀតដែលត្រូវប្រមូលឬក៏ជាប់ឃុំនៅកន្លែងណាផ្សេងទេក្នុងពេលជាមួយគ្នា But some chant the low pine hand and poor. I dung the pale the key of the duck cock hollow, my hump dung poor dog painter. My janet chump man to him, the rim look chump the car tan, but I. The chamber mouth got tam tuck a turk hang the tama play the soon, not the car tan, but I look. Some tone by me look over chair and pick up hollow man the look. But some odd day pick up all day. Some can learn how Marijan can learn how to her car, Jim Thought High, can learn that pine car, or the Moji Chun the car tan high, Jim Jump or Mok on top, there's more for Mok. The chairman ban more good cool people and hand and yellow. But some Okunkim. មិនលើកសំណួរសួរលោកទៀតទេសូមអរគុណលោកសាស្ត្រីសូមអរគុណលោកប្រធាននិងលោកស្រីចៅកម្មបាទអរគុណសកម្មភាពនៅថ្ងៃនេះដល់ពេលជប់សម្រាប់ហើយហើយមានប្រកាសផ្អាកកិច្ចដំណើរការសកម្មភាពសម្រាប់ថ្ងៃនេះត្រឹមនេះសកម្មភាពលើកទៅបន្តធ្វើនៅថ្ងៃស្អែកថ្ងៃអង្គារទី6ខែតុលាឆ្នាំ2015ចាប់ដើមពីម៉ោង9ព្រឹកសកម្មភាពនៅថ្ងៃស្អែកអង្គជំរះនឹងធ្វើសកម្មភាពស្ដាប់បន្តស្ដាប់តខីកម្មសកស្អែកបានទី និងអាចមានសាក់សីបំរុងមួយរូបគឺពី T T W 904សូមភិក្ខុជ្រាបនឹងអញ្ជើញចូលរួមតាមពេលវេលាបានកំណត់នេះអង្គជំរះអរគុណលោកបានសៀកដំណើរការសកម្មភាពស្ដាប់តខីកម្មរបស់លោកក្នុងឋានៈជាសាក់សីនៅបន្តចប់នៅឡើយទេអង្គជំរះក៏អញ្ជើញលោកឲ្យមកបន្តផ្ដល់តខីកម្មនៅថ្ងៃស្អែកទៀតដែលនឹងចាប់ដើមពីម៉ោង9ព្រឹកហើយអង្គជំរះក៏សូមអរគុណលោកស្រីសុខសុជិតាមេធាវីប្រឹក្សាសាក់សីមេធាវីអាចចម្រើនបានហើយ មន្ត្រីច្បាប់មន្ត្រីរដ្ឋបាលតុលាការសរុបរួមជាមួយនឹងបុគ្គលិកនៃអង្គភាពកងពីសាក់សីនិងអ្នកជំនាញខ្ញុំកាយជួនលោកបានធៀកត្រឡប់ទៅកាន់ទីកន្លែងដែលគាត់ស្នាក់នៅវិញនិងសូមឲ្យអញ្ជើញគាត់ត្រឡប់មកចូលរួមសកម្មភាពវិញនៅថ្ងៃស្អែកនៅវេលាម៉ោង9ព្រឹកគាត់បានរៀបអំពីខំខាំងនាំខ្លួនលោកខៀវសំផននិងលោកនួនជាត្រឡប់ទៅកាន់មន្ត្រីខំខាំងនៃអវតកវិញចុះនៅប្រកបឲ្យនាំខ្លួនគាត់តាំងពីរូបត្រឡប់ចូ